Tak
ប្រាំដងហើយកាត់សេចក្តីមែនតើគឺទៅលើគណៈកៅក្រុមទាំង 4 រូបទាំង 5 រូបបាទ
ដល់ថយយកពុកដល់ថយតែបើវៃអវងតាគឺទួនពេលនេះអវងតាពេកត្បូងបាទដើរចុះពុចចូលដល់គ្មានញញើតគូប្រគល់របស់ខ្លួនទេនេះជាគុណសម្បត្តិនៃគុណវិបត្តិទៅវិញទៅមករៀងៗខ្លួនគឺអាស្រ័យទៅលើធម្មជាតិនិងបច្ចេកទេសនៃការប្រគល់របស់អ្នកទាំងពីរឥឡូវនេះគណៈចៅក្រមបានប្រមូលគណៈបន្ទុករួចរាល់ហើយផ្ទៀងផ្ទាត់រួចរាល់ហើយហើយបានបំណងដៃរបស់លោកថោងប្រសើររួចរាល់ហើយលោកថោងបានមុនជ្រាបជំនះបានទៅលើ